ការហាត់ពុទ្ធលោកដំអប់រំទូមានចិត្តរបស់យើងនេះឲ្យបានល្អអរមែងនាំមកនៅសុខសុភមង្គលសោមមនោះគ្រប់ពេលគ្រប់វេលាហើយសុខនេះមិនមែនសុខកើតមានតែបច្ចុប្បន្នត្រឹមតែបច្ចុប្បន្នប៉ុណ្ណឹងទេកាលបើយើងទូមានចិត្តរបស់យើងបានល្អហាត់ពុទ្ធលោកដំចិត្តរបស់យើងបានល្អនៅក្នុងពធទៅបានញាតញោមបានស្ដាប់ពធយល់ដឹងក្នុងពធមានបញ្ញាឆ្លៀវឆ្លាស់ហើយបានបដិបត្តិពលត្រូវក្នុងពធនោះនោះរមែងបានសេចក្តីសុខបច្ចុប្បន្ននេះផងអនាគតជាតិខាងមុខក៏បានសុខផងហើយដើម្បីអប់រំចិត្តរបស់យើងទៅបានដើម្បីអប់រំកាយរបស់យើងទៅបានដើម្បីអប់រំវិជ័យរបស់យើងនេះទៅបានគឺកើតចេញពីការស្ដាប់កើតចេញពីការសិក្សារៀនសូត្រកើតចេញពីការស្វែងយល់វតលស្ដាប់បើវិយលបើមិនស្ដាប់មិនយល់ណាស់ញោមវតលស្ដាប់បានយល់បើមិនស្ដាប់មិនយល់ទេញាតិញោមហើយសួរតើស្ដាប់ឲ្យយល់ទៅអីថាយើងធ្វើអ្វីក៏ដោយវាតលយល់ដូចជាការធ្វើបន់ថ្ងៃនេះអញ្ចឹងជាពិសេសឧត្តមភរិយានៃសពផ្ទាល់ញោមស្រីដែលគាត់អាចធ្វើបន់នៃថ្ងៃទៅបាននេះញោមស្រីម្ចាស់បន់នៅណាគេនោះហើយហីមិនទៅនៅគៀនខាងវិញញោមមកនៅពីមុខនេះញោមបាទអើប៉ុនគាត់អង្គុយត្រូវរបស់គាត់ទៅត្រូវកាមេរ៉ាថតកើតបើទៅអង្គុយពីមុខនេះឃើញអាខ្នងមិនឃើញមុខអញ្ចឹងបជាញាតញោមពុតបរិស័ទណាថាម្ចាស់ដើមប៉ុនថ្ងៃនេះគាត់លះទ្រព្យសម្បត្តិរបស់គាត់រាប់ពាន់ដុល្លារមកធ្វើប៉ុនថ្ងៃនោះថាដើមហេតុមកពីអីមកពីមានសទ្ធាហើយអ្ហ្មិចបានមានសទ្ធាថាមកពីយល់ហើយអ្ហ្មិចបានយល់ថាមកពីគាត់ធ្លាប់បានស្ដាប់ស្ដាប់ពីមុនមកតែគេធ្វើប៉ុន100ថ្ងៃហ្នឹងគេធ្វើអីចេះបើវាបានប៉ុនធ្វើអីចេះវាមិនសូវបានប៉ុនធ្វើអីចេះវាបានផលច្រើនធ្វើអីចេះមិនសូវបានផលអញ្ចឹងយើងស្ដាប់ហ្នឹងគឺគុណប្រយោជន៍អញ្ចឹងញោមហើយស្ដាប់ហើយយល់មានបញ្ញាដឹងពីរបៀបធ្វើប៉ុនមិនសូវចាញ់បោកគេទេកាលណាយើងស្ដាប់យល់យើងវាមិនសូវចាញ់បោកគេមិនអញ្ចឹងញោមហ៎ព្រោះរាល់ថ្ងៃនេះមិនបោកញាតញោមតរស៊ីទេណាញោមអាប៉ុនហ្នឹងក៏មានបោកញាតញោមដែរចឹងតើយើងស្ដាប់ឲ្យយល់ពីរបៀបធ្វើប៉ុននោះយើងមិនសូវចាញ់បោកគេស្ដាប់យល់ពីរបៀបនៃការស្វែងរកសុខទៅយើងវាមិនសូវចាញ់បោកគេតើរកសុខតាមរយៈខ្សែចង្កេះតើរកសុខតាមរយៈបោកកំតើរកសុខតាមរយៈតើឲ្យគេដើរជន់ដូចថ្ងៃមុនទៀតណាយេអត់អត់ជឿឬក៏មិនអត់ជឿហើយយើងស្ដាប់ដោយបញ្ញាប្រតិបត្តិដោយបញ្ញាបងសាធុមិនមែនឆ្ងាយពេកទៅទេណាហីកណាទៀតចឹងមកពីឆ្ងាយពេកបើចិត្តម្លេះសំឲ្យទឹកឲ្យព្រះគេដល់ជន់ដែរអាហ្នឹងមកពីយើងវាមិនយល់ញោមហើយអ្នកដែលឲ្យគាត់ដល់ជន់ធមៀបគ្នាឲ្យដល់ជន់ហ្នឹងមកមើលដូចគ្មានឃើញក្មេងសោះញោមមានសារតែចាស់ចាស់សក់ស្កូវស្លៀកពាក់សហើយចំណាស់ចំណាស់ហ្នឹងអស់ហើយគាត់ចូលវត្តព្រឹកល្ងាចហើយនៅតែមិនយល់អាហ្នឹងវាក្រាន់តែស្ដាប់ស្ដាប់ហើយអត់ពិចារណារកហេតុនឹងផលគ្មានបកលណាគេឲ្យយើងសក់ក្រៅអំពីខ្លួនយើងទេញាតញោមយើងសន្សំហេតុនាំឲ្យកើតសុខកើតសុខអាត្មាធ្លាប់និយាយបជារឿយរឿយហើយញាតិញោមធ្លាប់បានស្ដាប់សុខនឹងចម្រើនຕົកឬសុខវិនិច្ឆ័យឬចម្រើនគឺអាស្រ័យលើញាតិញោមទាំងអស់នៅលើខ្លួនញោមទាំងអស់ញោមមិនបាច់តរសុខនៅឯណាទេមិនជិះឡានភ្លុកទឹកភ្លុកដីតរអ្នកសច្ចាំងលាងភ្នំក្រំថ្មឯណាអត់ទេញោមញោមនៅតែផ្ទះអាប៉ុនក៏ដូចគ្នាដែរញោមបើនិយាយពីប៉ុនញោមមិនបាច់យកស្រាក់ទៅវត្តនៅតែផ្ទះក៏ប៉ុនកើតដែរតាននេះញោមកើតរបៀបម៉េចអាសិលក៏ដូចគ្នាសិលញោមថ្ងៃសិលញោមអត់ចាំបាច់ធាក់កង់ក្លេះក្លេះទៅវត្តទៅសំសិលនៅតែផ្ទះក៏ញោមមានសិលដែរហីញោមខ្លះឆ្ងល់ទៀតណាចុះគេទៅសំសិលទៅអីចឹងបើនៅតែផ្ទះមានសិលដែរនោះដូចគុនកណាវាឆ្ងល់តែមានឆ្ងល់នេះញោមបើអត់ឆ្ងល់អត់ទេបើឆ្ងល់ទេឆ្ងល់ណាថាម៉េចទៅដែលថានៅតែផ្ទះសោះបានប៉ុនដែរនោះហើយនៅតែផ្ទះសោះមានសិលមានសិក្ខាបទដែរនោះបើមិនតថាតាមលោកផងអាសិលហ្នឹងមិនចាំបាច់ដល់ថាតាមលោកបានមានឯណាញោមញោមស្គាល់សិលច្បាស់ហើយព្រោះសុំសិលហើយសិលហ្នឹងមិនមែនសិលហោះសិលហើទេសិលក្នុងពុទ្ធសាសនានេះគឺសំដៅដល់សិក្ខាបទដែលយើងបានរក្សាឲ្យស្អាតបរិសុទ្ធវាចាមិនប្រព្រឹត្តកន្លងនៅសិក្ខាបទនោះនោះឈ្មោះតែយើងមានសិលហើយសិលហ្នឹងមានអីខ្លះបើញោមអ្នកសិល8ទី1សិក្ខាបទទី1ប្រះលោកហាមឲ្យធ្វើអីទី1សិល5និយាយសិល5សិនចុះសម្លាប់បំបត្តិអាយុជីវិតរបស់គេមិនអញ្ចឹងណាញោមមិនថាសត្វថាមនុស្សទេឲ្យទៅបៀតបៀនអាយុជីវិតរបស់គេអញ្ចឹងបើយើងនៅតែផ្ទះយើងមិនបាច់ទៅថាតាមលោកទេយើងអត់សម្លាប់បៀតបៀនអាយុជីវិតរបស់គេយើងមានសិក្ខាបទទី1នៅមានបាត់ទៅញោមវាមិនសំខាន់នឹងទៅថាតាមលោកឯណាអត់ទី2ព្រះអង្គហាមឲ្យលួចទ្រព្យគេកាន់យករបស់គេដែលគេមិនបានឲ្យដោយកាយឬដោយវាចាប
ើយើងមិនទៅលួចទៅឆក់ទៅប្លន់កັບកេងប្រវាញ់អ្នកដតីមានសិក្ខាបទទី2មានសាលទី2ហើយបាទមែនមែនយ៉ាងអោអាទី3ព្រះអង្គហាមឲ្យប្រព្រឹត្តប្រិយស័យប្រពន្ធកូនអ្នកដតីមិនបាច់ទៅថាតាមលោកអីឲ្យទៅយើងស្មោះត្រង់រវាងប្រិយប្រពន្ធកូនចៅរបស់យើងនៅទៅផ្ទះមិនបាច់ថាតាមលោកក៏មានសាលទី3ហើយបាទមែនមែនយីអោទី4មុសាវាតព្រះអង្គហាមឲ្យពលពាកភូតពោបោកប្រាស់ញុះញង់ជេរប្រចោរអ្នកដតីបើសិនជាមាត់របស់យើងពលតពាកប៉ិតសច្ចរិតយុត្តិធម៌ទៀងត្រង់មិនបាច់ទៅថាតាមលោកក៏មានសាលទី4ហើយបាទតើណែញោមអោអាទី5ព្រះអង្គហាមឲ្យសែបគ្រឿងសវាំងបើយើងអត់ផឹកទឹកសវាំងមានសល់5បាទតើនេះយីហើយចោះចង់ចាំបាច់តថាតាមលោកធ្វើអីចោះបើគេមានសល់គ្រប់គ្នាគេលែងយកបាយទៅវត្តអស់ហើយតាមពិតចាស់បុរាណឲ្យយើងតថាតាមប្រសងនេះវាមានអត្ថប្រយោជន៍អញ្ចឹងបើអ្នកដែលយល់ហើយគាត់មិនចាំបាច់តថាតាមលោកក៏បានប៉ុន្តែអ្នកដែលចង់សុំសិក្ខាបទថ្មីថ្មីដែលគាត់មិនទាន់យល់នឹងដាច់ខាតគាត់ត្រូវទៅថាតាមលោកហ៎អាម៉េចបានលោកថាអញ្ចឹងថាកាលណាដែលយោមទៅថាតាមលោកលោកបយលឲ្យសិលឲ្យលោកបយលបយលប្រាប់តាណាយោមសិក្ខាបទទី1នេះប្រាំមហាមិនឲ្យធ្វើចេះអាទី2ព្រះអង្គហាមិនឲ្យធ្វើចេះយោមសុំឲ្យទៅរសាឲ្យបានបរិសុទ្ធមត់មកកុំឲ្យប្រព្រឹត្តកន្លងនៅសិក្ខាបទនោះនោះកុំឲ្យធ្វើសិលរបស់យោមឲ្យប្រព្រឹត្តធ្វើសិលរបស់យោមឲ្យពពៀលធ្វើសិលរបស់យោមឲ្យសៅម៉ងឲ្យស្អាតបរិសុទ្ធណាយោមអញ្ចឹងអ្នកដែលទៅថ្មីហ្នឹងតើទៅថាតាមលោកនោះគឺអត្ថប្រយោជន៍ឲ្យចាំរត់មត់ផងឲ្យលោកបយលទៅបានយល់ដឹងផងបានយកមកបដិបត្តិកើតតើណាយោមណាអត្តន័យលោកឲ្យតថាតាមនេះគឺឲ្យយើងបានស្ដាប់លោកបយលនឹងបានយល់ប៉ិនបើយើងយល់ហើយយើងមិនបាច់តថាតាមលោកក៏វាមានសិលដែរវាអាស្រ័យលើខ្លួនយើងឯណេះតើញោមអាប៉ុននឹងដូចគ្នាដែរអត់ខុសគ្នាទេញោមប៉ុនប៉ុនវាកើតាមរយៈផ្លូវ3ហ្នឹងទាំងកាយទ្វារវិច័យទ្វារមโนទ្វារប៉ុនវាកើតាមរយៈផ្លូវកាយនេះផងប៉ុនវាកើតាមរយៈផ្លូវមាត់យើងនេះផងហើយប៉ុនវាកើតាមរយៈផ្លូវចិត្តរបស់យើងផងមโนទ្វារនោះក៏វាកើតវិច័យទ្វារនេះក៏វាអាចកើតកាយយទ្វារនេះក៏វាអាចកើតអាកាយនេះកើតប៉ុនអាម៉េចមិនបាច់ទៅវត្តទេព្រលឹមឡើងងើបពីសម្ញថ្វាយអង្គមប្រាក់នៅលើហាំងនឹងពោតពោតកាយប៉ុនមួយបាទមែនមែនយោចុកពីលើផ្ទះចោលមន់ចោលទាមួយទៀតប៉ុនទៀតបាទអត់ទេណាណាថ្វាយអង្គមប្រាក់ពោតពោតប៉ុនបានហើយបាទអោអាមាត់របស់យើងនេះពលសរសើរគុណបរតនត្រៃមិនបាច់ទៅវត្តអីព្រលឹមឡើងពលសរសើរគុណប្រពុតគុណបធរគុណប្រសងថ្ងៃឡើងពលសរសើរគុណប្រពុតគុណបធរគុណប្រសងល្ងាចឡើងពលសរសើរគុណប្រពុតគុណបធរគុណប្រសងមាត់កើតប៉ុនមួយដាប់មែនមែនយ៉ងណាកើតប៉ុនមួយទៀតបាទប៉ិនបែបមិនសូវចឹងអាត្មាសង្ស័យពេលភ្ញាក់ពីដំណេកមកមិននឹកឃើញប្រពុតបធរប្រសងអាងាចមានអញ្ញសពចក្រាមសពចាប់ចង់សង្ស័យចេញលេខអីអត់ទេណាអត់មានអ្នកចាក់កតុយលេខទេណាសាធុប្របីអីចឹងឥឡូវបញ្ជាក់ញាតញោមឃើញទេកើតប៉ុនតាមមាត់មួយទៀតបាទហោអាចិតយើងនេះភ្ញាក់ពីដំណេកឡើយឬក៏ចូលនិន្ទ្រាទៅវិញសម្រានទៅវិញតាំងពីភ្ញាក់រហូតដល់ចូលនិន្ទ្រាទៅវិញសម្រានមកវិញញាតញោមមួយថ្ងៃពេញមិនដែលឃើញចិត្តញាតញោមនឹងរេរាទៅចងគំនុំចងអាឃាតអ្នកដតីមិនដែលចេះខឹងក្រោតជាបាទអ្នកដតីចិត្តប៉ុនមួយទៀតបាទប៉ុនកើតរហូតហើយអត់មានអស់លុយអី100ក្នុងប្រពុទ្ធសាសនាចឹងញោមអត់មានដល់ចំណាយលុយបានកើតប៉ុនអត់ទេវាសំខាន់ប៉ុននឹងបាបមកចង់បច្ចៈក្តោបរូបទាំងប៉ុនទាំងបាបទាំងសក់ទាំងຕົកទាំងចម្រើនទាំងវិនិច្ឆ័យអាស្រ័យលើខ្លួនញាតញោមទាំងអស់តើនេះញោមសន្សំហេតុនាំឲ្យកើតសក់កើតសក់សន្សំហេតុនាំឲ្យកើតຕົកកើតຕົកនេះនិយាយពីរឿងចិត្តជាបាបគេនេះបើព្យាបាទរកសុខមិនឃើញទេញោមហើយប្រពុតសាសនានិយាយពីហេតុនិងផលហេតុញោមសន្សំយ៉ាងម៉េចផលវាត្រូវតែទទួលមកអញ្ចឹងយាតិសង្វបតេពិជាញោមសាប្រុសបណ្ដោះនៅក្របពូជណាតាតិសង្វលៈបតេប្រឡាំងរមែងទទួលបានផលផ្លែកាយយ៉ាងនោះឥឡូវនេះញោមដាំពូជអក្រក់ឧទាហរណ៍ថាដាក់ដាប់ដើមអូនម៉ូចណាដាក់ដើមអូនម៉ូច5ឆ្នាំក្រោយត្រូវតែចេញផ្លែអូនម៉ូចតើណែញោមហើយឥឡូវនេះដាក់ដើមដូង5ឆ្នាំក្រោយត្រូវតែចេញផ្លែដូងអត់មានឥឡូវនេះដាក់ដើមដូងដល់ពេល5ឆ្នាំក្រោយចេញផ្លែអាឡឹកអត់ទេញោមត្រូវតែចេញដូងមកយ៉ាងណាមិញលោកប្រៀបធៀបថាបើញោមប្រព្រឹត្តអាក្រក់ឥឡូវនេះណាហើយរឿងហ្នឹងអ្នកខ្លះគេសួរទៀតកណាដូចចង់ជឿសោះដូចគុណមិនដឹងជាអាក្រក់អ្នកធ្វើអាក្រក់ហ្នឹងមិនដឹងបាបនៅកន្លែងណា
bơ cà na cứ ăn muối nó vừa phắc suy say nhi ôn bong xuống toa tên quay cầm nách chi bị trâu đi mày cặp chặt cái này anh đại khơi bia tàng hoa bài na so về lâu từ sao giải nhóm sao giải nhóm đôi người đại khơi ba bòi phò phò nhớ hay thọ bị dây chăng men đấy nhớ thọ bể à thọ chăng cột được cái này nó à lâu mà tì hoài nhiệt nhom dồn men ba nông oi phò tới quả nó viêm toàn toàn phê nốt nhom đã đầu đầu mà đầu mà chậm men do đào đông côn đông mau do mà đặt vào đây bóc ra bị tranh lại rồi mà à thế nhau vì rong trăm pê vừa lia đập cho năm rồi đập trăm cho năm cày đào pê đào vừa lia bằng vừa tàu tranh lại bàn vừa lại men do đào lại đông do tao đặt vào đây ấy ao bị tranh lại mà phím vừa an toàn tranh nhau bắn vừa công ta đừng tranh vừa khó là du quay đừng chấp rong trăm pê vừa lia và vừa đặt tàu tranh ta đây nhớ giang là mình ba nhôm tháp bậc cốt là cọp vừa cọp toàn khơi nhặt cọp ơi phát đôi đầu này nhôm đặt đào đây vừa toàn đào pê vừa lia bằng việc phải chẳng đã nhôm do lấy nhôm do lấy lột sẩn đây chẳng chẳng không sẩn xong sẽ đây là ơi bàn chia ra hơn nát hãy sẩn đan bao dương đi ở so xa nhận nhôm bờ sân chỉ dương tròn sọc nát nhôm bờ tròn sọc a à, cay nơi ơi chỉ cay và sạch trở đất vẹt chay nơi ơi chia vừa chay sạch trở đất mà nâu nơi ơi chia mà nâu sạch trở đất công cho cổng nông công cu là khiết nẹ đợt tây công chia bát nẹ đợt tây công khăn cao nẹ đợt tây rứ còn mình tha khăn cao nẹ đợt tây mình khăn chỉ một luôn ai tiếc nẹ khắc ọt miên nẹ khắc khăn chỉ mỗi khăn luôn ai có miên đấy là nhổm đi ăn anh nhà mày có vùng xa đôi kế vậy mình anh đôi về hoang và man đó đâu làm thấu chúa sao ai út và man xa đâu thủ hú nhà ta chuôn các khăn luôn này thì toàn đây nhớ chẳng còn khăn ca na khăn bỏ sọc khơi nhúng vẽ xong đã xâm đài chẳng chẳng ở chất nó vừa là vừa nắng hạt bớt lột đâm ở bàn là ổn hãy ca chia bát cái nên đi nhau học chọc về con xâm tay anh ta coi chỉ mang ạ vừa thị mang ạ chỉ nị mang ạ ha sẽ mê dê cho tăng nụ bà đây hắn tệ về răng tê sang là sao mà tệ ở coi chỉ mang ạ vừa thị mang ạ chỉ nị mang ạ ha sẽ mê dê cho tăng ốc bà đây hắn tệ về răng tê sang là sao mà tệ con xâm tay anh ta bật kỳ chế dương cái đầy kỳ quế dương cái đầy kỳ bật tu xả rai dương cái đầy kỳ lũi trọt xâm bát bao dương tả hai cái đầy bỏ sân bởi dương tròn sẽ cái đây cao chỉ mùi bà cô nắng pì anh đang ở mạch đại nhóm pì anh đang về mình ngọc rồi ngó bởi cho cái này là hốt nó nà nhóm tay bỏ sân bởi kỳ chê dương cái đây kỳ vế dương cái đây kỳ bởi tốt dương cái đây kỳ lùi trọc bỏ dương ta hỏi chạy chênh bì rôn bọn tử vinh kỳ lùi bài chương cái anh cho ra tâm tinh mỗi hai sắp là la tâu hỏi cái đây có mình phải tu sửa lại to to nâng kế mình khăn cao nâng kế bia tặng lại nốt rồng mênh ấy nhóm sáng ngọc rồng ngọc từ bàn bóng xong đây anh ta chẳng à mấy bàn thả chọc mà lơ cả tay tạ này tiên mua nhôm chà nà chọc cao bì xong mây bột bật cao bóng lơ cả bì xong tay à mà nét dọc mọc bà rốt nông chùm nào bò đi sát hay nâng bì khẩu tặng lại ôi bò đi sát tặng ốc bì chà rà nà này tốt này ca chọn bia tốt này ca khăn cao nâng ạ vì ớt sáng ngọc rồng ngó, vì chọc khá nha là hồ hay vì hóa sẽ đầy sắp ớt luôn ấy ớt khởi nè bọn bà rốc bàm pi sẽ trầy à mà nè hay nhôm dốt lắc sẽ trầy à nó sẽ trầy ấy sẽ trầy ớt con nè nâng à rốc nâu chỉ mùi bà đây ca hai rùm rốc chỉ mùi khá nha rồi dạ ca dư tư xoa mây chè tà lùm ớt ô nai bọn trong bàn con bà to cừu xa dư vô sẽ mây đá ứng bà bàn con bà to cừu xa bàn xoa mây nó sẽ bài chết mình đôi cho lâu dương ớt cơ dương ai tổ ở đây nọc bàn sẽ may đá mình toàn tùm nợp đồ lâu này nó nhật nhóm ớt thế chân chân bàn con và to bụng bông vùng tờ con che lùng ớt bà bốn có vùng đăng thơ ở mấy nè đăng toàn mò bì bà đấy hay toàn mò bì bà bốn đò rô cru mò đê kê bà cây khang thăm khmai thăm ấy tớ kê bửng phía tớ kê tôn ti tớ kê tha khang sở trây ở đây nẹ to mên khang bà rõ nẹ to đề đò đăng thật khang luôn ai nẹ to hình chân dục lang mà đào tèo vinh đầy cật ảnh bờ rô nâu hình chẳng chứ bác chỉ khuyên sập hẹp mà cô tế bờ đây anh chơi thầy chọn bàn con to bụi vông vông thật cổ hay khuôn anh vừa đăng tờ ọt hả chẳng tử thơ mấy chứ bác chỉ ngày một tử bờ đây anh chứ bác chỉ tử ca vông thật cổ chứ bác tử thổ bà phôn môi tiệt ra ca nà bờ đây tổ bà phôn khuôn anh tốt về ai bàn bà phôn khỏi mất bờ đây sẽ lành chiên khuôn ai bà phôn khỏi cục còn lừa khuôn chẳng khuôn anh đi cất mà giúp bạc lang sọc chất tâu tờ đăng bà phôn nói bờ đây khuôn anh nè bị chất đọt và nâng nà nhờ nhớ mà ý nhôm sấy sấy mình thòm vào đài ná nhôm sóc chất tư tật đăng của con ai bây luôn anh mùi tiền dây bây tật tật đăng kê mà bàn hơi à, nâu rôm rồi chỉ mùi kia niên cao để nó kê mình đôi dương này ná nâu chỉ mùi kia mình bàn của má miền cò tử
đó là miên con này dây bị miên coi à bỏ rắc này có mình bỏ cây từ tiết á cái do ai môi tiết đá và là bàn môi tiết và là o pro pro giống na mình lực lên cho đi con vẹt ở đây đây nè đó là bàn môi tiết hai rôm rôm chỉ môi kia mình bàn bỏ má miên co từ đó là miên co hiện nhau mà toàn bàn bỏ sâu tay mơ để chật khục tay hái khục khai hái niêm bỏ con trong đi cất bỏ con đau đi cất tiết đây cất hí ảnh bà kê nẹ bàn cầu nè kê bàn côn nè bà đây anh sẽ lanh côn mà lần bà niêng nè bàn côn chỉ mùi bà đây anh nè kê sẽ lanh tờ niêng nắng kê bát anh bát hả cất tiết nhau à chết đang cất để cất chân cất thật bà đây sẽ lanh côn mà lắng nè bà niêng nè bà cà côn cho anh từ nà anh từ nà chạc từ anh từ nà cất chân chia bạt nhau chân tự rô bài con rô thăm bà cây mà hộ cụ mò ấy kịp xong thăm mà tùm lẹ câu nâng chồng ai cụ kịp xong thăm máu do ta ai niên nâng phát thơ chỉ sát sao sẽ lanh áo thao bây chân tơ thay do thăm mò đã xa co niên của con chồng nó có khí vừa mình đăng tham là bách co lên chân lếp thăm nâng xa mà thăm đã xa co lếp tơ rồi lút câu nâng lợi tì mùi nè rồi lút mà đón nâng ọt ấy vậy lợi tì bì bộ thông tiết đạp xong thăm ai ở lút lợi tì bì mà xa tiền lợt tì bay bọc thông tiết đặt nằm lợt tì bay rồi lô tiết vừa mà đòn lợt tì bay nó phải trở lợt ai nhóm vừa slap tăng mà đai tầng con trong tay nó mẹ là lô tầng con nó mà đòn cái slap tăng mà đai nâng tầng tiền chân của con trong nâng slap slap tầng con nó không tầy nặng và đấy chạp vào đoàn cất thế và con ai tăng bị ban co mau bao tập po tay ở lụt po tay ở lụt po tay ở lụt bỏ ra dưới miên phải nhà cất hai ấy bàn chuyển chẳng đây cất nhận nhau kênh cất đó là cất hai cất thọ sòng sài à nè sòng sài chứ bác chưa bỏ bồn anh đào nâng chân này nâng thiên nhiên đi ha chắc đào xua kê xua anh chưa phải xách tờ ro xua tờ cừu thằng xua sơ tóc đăng thà niệm đăng tộc sòng thằng oi cừu sòng thằng đặt oi ở lục cồn mềm mà đó ta vẫn không tơ nhiệt nhau vâng không tơ nè à tô xạ nâng vân ban thom mà đài là men chân này nhớ nhiệt nhau chắc bàn của ông lục oi hát bút lột đòn chật cả na chất nê và tu hỏi chất nê to to hỏi chất nê khăn cầu thay vừa rõ sẽ đây sọc ọt khởi nhớ rõ phiếp chẳng nánh công cầu ọt khởi vừa miên là phiếp khát bỏng vỏ miên là phiếp khát bỏng ấy rõ ngay nê rương tô xạ rương khăn cầu rương vay rương cặp rương chạy rương banh rương xâm lập nê rõ ngay đùa xâm bao nát nà nhóm khởi nê nhóm sẽ phiếp rõ thằng ngày hai đây mà nụ xâm mai ta hôm sau miên chẳng thể nhận nhóm mà cầu toàn đây và nhóm bọc mà còn nè dây nè dây nè tiên ôi sạp cao chả non còn chắc chắc bị đau tuộc bay tờ rôm vung đau khnê thắc khnê bay cái ba bay bông còn đâu tạo thao khnê thòm mà đà ớt chè công cuôn khnê đây mèn mèn nhỏ ớt chè công cuôn khnê đó mong mà nước trong nàng khnê sả lanh khnê tơ na màu na tầm bọc tầm say sả lanh khnê tay mà nụ à lâu còn đó rôm vung chọn chương khnê tích vừa cung tam sầm lập khnê đó nhỏ chưa đó nhỏ hai đây mau bị sầm cung bao dương nhật nhau vâng nhiệt nhom bị cha na mới cho hai tay ban chỉ mà nước chặt khô khâu lên đằng côn đằng tốt đằng lo đằng cọc đằng so đằng mau đằng bon đằng ba đằng quạt đằng ba đằng mai đằng ẩn chân thả mau bị cướp vật trụ đằng tu đằng toát của con sập sai đằng ông mình tay sập sai bị ca ọp rôm đây nhom sập sai nhom bao đó tu to mà phải buôn mau cướp quạt pi đằng đập con nè nhom bao quạt na đây mà miên thắc si rom đây say nhì ồn bỏ men men nhom ở đây miền cam sai ở rung mình sâu miền đấy nhom tích bẩm phất cam sai thì cao ở rung ở tầm mong nhận nhom xong bây giờ tham tư cam ở vị thi ở rung chạy chừng nào đào chôn rong cro đời sai chừng ngư ai nắp bắt tầm bom pi rồi cro sang ngày môn đi mai chua tu rồi to sai tầm ở cro po sọc mà ở sai miền po muôi nung à tham tư xây cả đa ở cro po hình chân ở do tờ an tờ xây tốt sẵn là ở rung ở do ở vị thi có an tờ tam đăng thế đó là con năng vừa mình ăn vừa dây luôn về từ nạp xe đó nè nhở dây hướng rồng đọc ấy nam phân mẹ cái này nó xe đó nhận nhau ấy đó thầm áo ngó mà tê tờ xua tê bỏ cật đá hạt mà tờ xe áo chỉ tốt sản áp rung ôi mà nông miên mặt cầm đất chạy hạt bột lột đồng luôn dần này dần này hai hạt ấy bàn bò mình ăn tám cái tha tê để con cần áp của phía sai chỉ môi ở kẹt này dộn về phía sai chỉ môi nhẹ lớn kể tha sân tại tranh gần ban phong cầm thi bọn đấy con đấy về tôi ta sân ở tranh ban có kể tha chắc nhau mày á tôi ta atma có tha tôi vẫn đang nhau atma vừa ở chết pi mơn đờ lá coi chiên pi rồi bao ở chết pi mơn đờ lá chiên pi rồi cua xá nhôm tha về tay tôi dài một cao và hai chìm ban smart nâng cầm một thi bọn hàng nhôm đại dòng co ta mà bao tật tây ta mà vua do tàu hai sai mà ngay đang có màn sản mà tha ơi trắng đang nhau hay nhớ nhau mở
យើងក៏តែមួយបាវពីរបាវទេផ្សាយមួយថ្ងៃមិនដឹងប្រមាណសារទេខ្ញុំហើយដល់យើងធ្វើអស់ជាង200បាវមួយពេលគេថាវាតិចតួចណាអាត្មាថាអញ្ចឹងរៀងស្ងាត់តិចទៅហើយគេថាទៀតគេថាកម្មវិធីរបស់លោកសង្ឃផលប្រយោជន៍អីស្អល់សង្គមឃើញទេអោះកម្មវិធីប្រសង់មិនមានផលប្រយោជន៍ដល់អស់លោកប៉ុន្តែវាមានផលប្រយោជន៍ដល់ប្រជាពលរដ្ឋទូទៅវាអត់មានលុយលើតុកក្រុមតុកឲ្យអស់លោកទេប៉ុន្តែវាមានផលប្រយោជន៍ដល់ប្រជាពលរដ្ឋទូទៅថាប៉ុណ្ណឹងបានស្ងាត់តិចទៅណាញោមមកដាក់ឲ្យតិចទៅបងបើមិននិយាយទៅវាដូចយើងតាំងទ្រូងដែរណាញោមណោះនិយាយតិចទៅណាព្រោះជាតិនេះវាដឹងតែម្រោះហើយគាត់ណាយូរឯងខ្លែកឯងយើងគ្រប់គ្នាដឹងតែម្រោះហើយមិនបាច់ប្រឹងហូបទេដឹងតែម្រោះហ្មងជឿដែរញោមណាឃើញអីថានឹងខ្លះណោះញោមតោះតោះអីថានឹងខ្លះឥឡូវនេះប្រកែណាស់ញាតញោមធ្វើប៉ុនអាត្មាអត់ដែលផ្សាយទេកម្មវិធីអប់រំតិចថាលោកទៅជួលផ្សាយនិយាយអប់រំទស្សនៈល្អល្អបដោះផ្នត់គំនិតកូនចៅរបស់យើងនេះឲ្យបានល្អដើរតាមកន្លងធម៌អីគេមិនសូវចង់ផ្សាយទេញាតញោមវាគ្មានប្រយោជន៍ដល់គេណាវាអត់ប្រយោជន៍ដល់គេបើគេផ្សាយជាក់ spot រឿងផឹកស៊ីតាមនាទី2នាទីគេបានរាប់ពាន់ដុល្លារហើយយើងទៅផ្សាយកន្លះម៉ោងឲ្យគេមួយខែ500 1000អីគេមិនចង់បានញាតញោមវាខុសគ្នាអញ្ចឹងគេមិនគិតពីផលប្រយោជន៍ញាតញោមទេសំខាន់គឺឲ្យតែគេបានលុយណាសង្គមគ្រួសាររបស់គេរីកចម្រើនអាហ្នឹងវាអញ្ចឹងឥឡូវចូលមករឿងយើងណាស់ណារឿងធរយើងណាស់មិនដល់ណាហើយញោមណាដល់ឡែងប្តីរមូលហេតុឃើញដល់ឲ្យឃើញខឹងប្រហ្មងញោមខាងមកដល់វៃប្រពន្ធដើមនោះវៃតក់វៃតត់វៃតត់រហូតដល់គ្នាត្រមត្រមិនបានបែកខ្យល់ស្លាប់ទៅដែរណាស្លាប់ទាំងពីរប្រពន្ធចុងក៏ស្លាប់ប្រពន្ធដើមក៏ស្លាប់ប៉ិនតែនិយាយពីទោសនៃការចងពៀរបស់ប្រពន្ធដើមនេះញោមដល់តែខ្លួនឯងស្លាប់ទៅដែរដល់តែជាតិទី2ប្រពន្ធដើមមកកើតជាមេមន់ប្រពន្ធចុងកើតជាមេឆ្មាណែវិជ្ជាដល់ល្មន់នឹងក្រាបពោឆ្មានឹងវាឡើងទៅស៊ីពោមន់នឹងអស់ហើយលេងទៅញោមការពីជាតិមុនទម្លាក់កូនគេឥឡូវដល់តែជាតិនេះកើតជាសត្វហើយក៏នៅតែគេស៊ីកូននឹងដែរញោមបងស៊ីកូនអស់មួយសារទៅពោមួយសារទៀតក្រាបពោមួយសារទៀតស៊ីអស់មួយសារទៀតលើកទី2ពោមួយសារទៀតបំរុងនឹងស៊ីមេមន់នឹងទ្រាំបានច្រាស់ជើងច្រាស់អីតជាមួយឆ្មាឆ្មានឹងច្រាស់ចោះច្រាស់ឡើងងាប់ទាំងពីរអ្នកទៀតដល់ស្លាប់ទាំងពីរអ្នកជាតិទី3ប្រពន្ធដើមកើតជាមេខ្លាប្រពន្ធចុងកើតជាប្រះប្រមេប្រះមេប្រះនឹងប្រះហើយប្រះហើយខ្លាវាមិនខ្ញុំណាដល់តែពេលប្រះនឹងវាកើតកូនខ្លានឹងទៅស៊ីកូនប្រះនឹងអស់ម្ដងណាប្រពន្ធដើមនឹងទៅស៊ីកូនប្រះប្រពន្ធចុងនឹងវិញដល់តែពេលកូនលើកទី2ទៅស៊ីម្ដងទៀតកូនលើកទី3ស៊ីម្ដងទៀតញាតញោមស្លាប់ពីជាតិដល់ទៀតកើតជាតិទី4ប្រពន្ធដើមឯណោះកើតជានាងកុលធីតាប្រពន្ធចុងឯណេះកើតជានាងយក្ខិនីណាចងគ្នាញោមចងរហូតបាទគ្រប់ជាតិអាហ្នឹងបានព្រះអង្គលោកហាមហ្នឹងណាព្រះអង្គលោកហាមលោកមិនឲ្យចងពៀនឹងគ្នាទេបើគេធ្វើអីក៏ធ្វើតែចោះឲ្យគេយកខ្លួនគេចោះយើងកុំបន្ទោសសារាយកុំតបតកុំខឹងក្រោតកុំចងពីជាមួយបកគលនោះនោះហាត់ពុតលត់ដំខ្លួនយើងឲ្យបានល្អក៏បានល្អដល់តែជាតិទី4ប្រពន្ធដើមកើតជានាងកុលធីតាប្រពន្ធចុងកើតជានាងយក្ខិនីនាងកុលធីតាប្រសូតកូនបានម្ដងនាងយក្ខិនីទៅចាប់កូននាងកុលធីតាស៊ីម៉ត់អស់មួយសារកូនលើកទី2ទៅចាប់កូននាងកុលធីតាមួយសារទៀតកូនលើកទី3បំងនឹងចាប់ហើយរត់តាមដេញប្រកាត់នាងដឹងរត់ទៅណាភ័យផងអីផងរត់ចូលក្នុងវត្តចេតបុណ្យណាបងដល់រត់ចូលក្នុងវត្តក្នុងគណៈនោះព្រះអង្គពងសម្ដែងធរបងពងសម្ដែងធរពងសម្ដែងធរបរិស័ទទាំងអស់ពេញបងពេញវត្តពងស្រាប់ពធទេសនាទាំងភិក្ខុសង្ឃអីនាងរត់ចូលទៅក្រាបបង្គំទូលថ្វាយក្បែរជើងព្រះសម្មាសម្ពុទ្ធក្បែរមុខព្រះសម្មាសម្ពុទ្ធពងសម្ដែងធរបងតថ្វាយអង្គមព្រះសម្មាសម្ពុទ្ធរត់លែលះលះតថ្វាយអង្គមចំមុខប្រភ័ក្រព្រះអង្គកំពុងសម្ដែងធរទេសនានាងយក្ខិនីឃើញចឹងអត់ហ៊ានចូលទេនៅអែបក្បែរលបងហ្នឹងប៉ុះប៉ិននៅចាំហ្នឹងអត់ចេញទៅណាដែរមើលឲ្យតែចេញមកផុតវត្តចាប់ក្រឹបប្រមងប៉ិនមានបានចាប់ហើយណាប៉ងសម្ដែងបដិហាទៅសម្ដែងឲ្យនាងនេះនាងកុលធីតានេះបានស្ដាប់ផងសម្ដែងញៀនឲ្យនាងយក្ខិនីឯនោះបានស្ដាប់ផងបងសម្ដែងថាហេវេរេណៈវេរានិសមន្តិធៈកុតិចណាំងអវេរេណៈចសមន្តិអេសធម្មោសនន្តណោបងសម្ដែងថាអញ្ចឹងស្ដាប់បានទេខ្ញុំអត់ទេអូខេម្ដងទៀតបងសម្ដែងថាហេវេរេណៈវេរានិសមន្តិធៈកុតិចណាំងអវេរេណៈចសមន្តិអេសធម្មោសនន្តណោបងសម្ដែងថាជាខែមរៈភាសាមានន័យសក្តិថា
ពៀទាំងឡាយក្នុងលោកនេះរមែងមិនដែលស្ងប់រងាប់ដោយការចងពៀទេតែពៀទាំងឡាយក្នុងលោកនេះរមែងស្ងប់រងាប់ដោយការមិនចងមិនចងពៀសាធុបងសំដែងតែពៀទាំងឡាយក្នុងលោកនេះមិនដែលស្ងប់រងាប់ដោយការចងពៀទេតែពៀទាំងឡាយក្នុងលោកនេះតថាគតឃើញស្ងប់រងាប់ដោយការមិនចងពៀក៏ដោយការមិនចងពៀអូបើព្រះអង្គចេះចងនោះព្រះអង្គអត់អាចត្រាស់ដឹងទេញោមព្រះអង្គហ្មងដាច់ឈៀនប្រមាណសាហើយតែដាច់ឈៀនអត់បានត្រាស់ដឹងទេមកហ្មងនឹងដាច់ឈៀនបំរុងនឹងដាច់បារមីយ៉ាងម៉េចដូចជាជាតិមួយព្រះអង្គកើតជាសវណ្ណសាមជាតិមួយទៀតព្រះអង្គកើតជាបវេសន្តោត្រូវបានតាជូរជក់យកបတ်បោះខ្លួនជាលីនៅគ្រឹះស្នាសុំហើយយកទៅពីមុខនឹង3តំ3ដំនៅមុខនឹងខឹងញាតញោមទោសៈកើតដែរបងប៉ុន្តែព្រះអង្គខឹងខឹងខំពីញាតញោមញោមខឹងហើយញោមចងគំនុំតែព្រះអង្គខឹងក្នុងមួយគណៈចិត្តទោមនស្សក្នុងមួយគណៈចិត្តទោសៈចិត្តនឹងកើតមួយគណៈតែទោសៈចិត្តកើតដោយអីកើតដោយអីហ៎ព្រះអង្គខឹងក្រោតដោយមេត្តាចិត្តមិនមែនខឹងក្រោតដោយការចងគំនុំទេព្រះអង្គខឹងក្រោតដោយមេត្តាចិត្តមេត្តាចិត្តចំពោះអ្នកណាមេត្តាចិត្តអាណិតជលីគ្រឹះស្នានោះត្រូវបានតាជូរជក់វាយធ្វើបាបនោះខឹងបំងនឹងទាញធ្នូបាញ់តាជូរជក់បងហើយបើបាញ់ទៅដាច់បាត់ញោមដាច់បារមីអត់បានត្រាស់បាត់ប៉ិនព្រះអង្គទុកបាបាទទុកបានអញ្ចឹងបានព្រះអង្គបញ្ជាក់ថាបើសិនជាព្រះអង្គហ៊ានតែចងច្បាស់ជាជាប់បានព្រះអង្គសម្ដែងថាគ្មានពៀទាំងឡាយក្នុងលោកនេះមិនអាចស្ងប់រងាប់ដោយការចងពៀទេតែពៀទាំងឡាយរមែងស្ងប់រងាប់ដោយការមិនចងពៀព្រោះការមិនចងពៀអញ្ចឹងញាតញោមដូចគ្នាដែរញោមឃើញនាងកុលតាដាហើយនឹងនាងយក្ខិនីនឹងក្រោយពីព្រះអង្គសម្ដែងអញ្ចឹងភ្ញាក់រលឹកញោមពិចារណាពីជាតិមុនមកការនៅរួមប្តីជាមួយគ្នាមករហូតដល់ជាតិចុងក្រោយហ្នឹងអូអញទាំងពីរអ្នកនេះកត់តពីព្យាបាទគ្នាអូសុខឃើញសម្លាប់គ្នាទៅវិញទៅមកព្យាបាទគ្នាទៅវិញទៅមកទឹកភ្នែកទឹកសាវគ្រប់ជាតិពិចារណាហើយសង្វេគតក់ស្លុតទាំងពីរអ្នកកើតសេចក្តីជ្រះថ្លាឈប់ចងពៀគ្នាតទៅទៀតយ៉ាងណាមិញញោមញោមអ្នកផ្សារតូចឯណេះណាបងវ៉ែមកយាយយាយអ្នកផ្សារតូចណេះញោមក៏ត្រូវឈប់ដែរណាញោមណាបើខឹងគេអីអាឡុកដោអាខឹងនឹងតិចតោះពីមុនកំសៀវតែកំសៀវប៉ាន់អីតែមិនសូវស្រួលក៏ប៉ិតអស់ពីមុខពីក្រោយអីហ្នឹងឥឡូវអត់ទេសុំឲ្យនៅថ្មីរហូតតែងមក2ឆ្នាំមកប្រើបាន3ឆ្នាំអីទៅណាញោម2ឆ្នាំហើយនៅតែថ្មីកុំឲ្យក៏ប៉ិតទូរទស្សន៍អីកុំឲ្យដាច់បែកកញ្ចក់បែកអីបងអាតោសៈនេះមិនធម្មតាទេណាកាលបើខឹងក្រោតហើយវាខាតាំងពីទូរទស្សន៍ផងខាតាំងពីពីមទឹកផងខាតតាំងពីចានស្រាក់ផងខាតអ្វីអ្វីគ្រប់សពបែបយ៉ាងម៉េចបានលោកថាខាតបើខឹងភ្លាមនឹងជួនកាលអត់វាយប្រពន្ធកើតអត់ខឹងនឹងប្រពន្ធមិនវាយប្រពន្ធទៅវាយពីងទឹកក៏មានឆ្លាក់កើញញ៉ោណាខឹងប្រពន្ធមិនវាយប្រពន្ធទៅវាយពីងទឹកក៏មានអត់ពីងទឹកវាយវាយទូទោះចោលខ្ទេចក៏មានហើយអាទូទោះណាអាត្មាភ័យខ្លាចតែយាយយាយវិញទេញ៉ោមើលរឿងភាកប៉ុងតាមដាននាងមារីម៉ានឹងអូល្អមើលហ៎សាឡាញ់តួឯកម៉ារីម៉ាឯងនោះយកពីស្លូតសូជីអូនោះដល់តែពេលមើលពងល្អមើលល្អមើលសាឡាញ់តួឯកនោះនោះសាឡាញ់ស្រាប់បានាងកាលកណីមកពីណាស្រាប់បច្ចណែនឈ្នាននេះនឹងតួឯកឯងមកកញ្ញៃសក់តួឯកឯងអញព្រមបាននេះអញដុំដីឡហើយអញណាអាត្មាចិត្តកឹតណាហីពេលសាឡាញ់តួឯកនោះយូរហើយតាមដានចំកលាស់ស្នាមហើយសាឡាញ់នាងតួឯកនឹងពេកដល់នាងតួកាចនោះមកខឹងនឹងនាងតួកាចនឹងអាហ្នឹងហើយខ្ញុំបានព្រះអង្គលោកយើងហាត់ពុតបោះហាត់ពុតចិត្តឲ្យចិត្តនេះស្ងប់រងាប់អាហ្នឹងបានសុខហើយបើមិនស្ងប់ទេវារសុខមិនឃើញហើយបើចិត្តយើងនេះសៅមកហើយចិត្តយើងនេះខឹងក្រោតហើយចិត្តយើងនេះព្យាបាទហើយញោមស្លៀកពាក់សក៏ដោយកោសក់ក៏ដោយចូលទៅដល់ក្នុងវត្តក៏នៅតែអត់សុខតើនេះញោមជិះឡានទៅដល់លាអាងព្រំក្រំថ្មឯណាខ្សែចកេះពាក់ប្រមាណ100ជាន់ក៏នៅតែមិនសុខអត់សុខទេញោមបាច់រត់ទៅរកសុខឯណាទេសុខវាកើតនៅនឹងខ្លួនយើងបើយើងចេះហាត់ពុតលត់ដំកាយនេះឲ្យបានល្អឲ្យកាយសច្ចរិតទន់ភ្លន់កាយមិនលួចមិនឆក់មិនប្លន់មិនកັບកេងប្រវាញ់កັບសម្លាប់អ្នកដទៃកាយយើងសុខមួយបាត់វគ្គជ័យមិនពោលពាក្យភូតផលបោកប្រាស់ញុះញង់កុហកឆោបោកអ្នកដទៃមាត់សុខមួយបាត់អាចិត្តនេះមិនខឹងក្រោតមិនចងគំនុំគំគួនអាឃាតអ្នកដទៃចិត្តនេះសុខមួយទៀតបាទបាទនិយាយពីហេតុនាំឲ្យកើតសុខថ្ងៃនេះមិនដឹងតែស្រាប់បានប្រមាណដែរណាញាតខ្ញុំបានធម៌ទេសនាចប់ត្រឹមបានហើយ40នាទីអេវ៉ាណាចាំស្រាប់វច្ចុទៀតចុះប៉ណ្ណឹងចុះញាតខ្ញុំបោះយើងល្បើយដែរស្អែកនេះត្រូវនិមន្តទៅសម្ដែងធម៌នៅដល់រតនគិរីនោះឆ្ងាយប៉ុនញោមអាចារ្យកិន
គាត់ធ្វើបនអីក៏ទៅដូចជាបនផ្កាបនអើណាគម្រប់ខូបលោកតានោះលោកបញ្ជនប្រមាណដូចជា128ហើយខ្ញុំហ្នឹងនៅរតនគិរីនោះអញ្ចឹងគឺហើយកំហោអូអ្នកអាយុវែងអញ្ចឹងណាខ្ញុំមិនសូវមានទេរាល់ថ្ងៃនេះក្មេងក្រោយដែលកើតមកក្រោយនេះដូចជាសកលអាត្មាអីនេះក៏រឲ្យតែបាន70ហើយយោញាតញោមបើឥឡូវតែ40នេះថ្មិញបាក់អស់លេងហើយសាក់ខ្ចីរបស់គេហ្នឹងញោមហើយញោមនៅមុខអាត្មាញោមសំហ្នឹងសំខ្ចីរបស់គេយកមិនដាក់ក៏មិនដឹងណាហើយតោះ8ឯណាឃើញញោមហើយបើបាន100ជាងដោយលោកតានោះបើនៅវែងពេកក៏ដូចកើតបើអាត្មាមិនជីវែងឲ្យបានទេឲ្យបាន120ទៅបានណាប៉ណ្ណឹងចុះសំបានបនបានកសលតាមបនស័យជ្រះថ្លារៀងរៀងខ្លួនណាសំបានបនបានកសលតាមបនស័យជ្រះថ្លារៀងរៀងខ្លួនសំអនុមោទនាបនណាមុនចាប់ផលទេសនាថាតាមលោកប្រមាទ2ឲ្យកើតសេចក្តីជ្រះថ្លាស្ដាយអើយសែនស្ដាយស្ដាយរូបទាំងឡាយដែលចាស់ហួសទៅកាលនៅក្រមុំរូបអត់មងសៅបុរសទូទៅចៃចៅគ្រប់គ្នាឥឡូវកន្លែងហ្នឹងខណ្ឌបាត់វងកញ្ចក់តិចសុំសួរញាតញោមសិនកាលពី50ឆ្នាំមុនគេសុំចៃចៅឥឡូវ50ឆ្នាំក្រោយនេះសុំសួរម៉ែម៉ៃចាប់ពីអាយុចិត្តឡើងអ្នកហាចុះអត់សួរណាចាប់ពីអាយុ6ឡើងចិត្តឡើងមានពីណាសុំចៃចៅទៀតទេខ្ញុំអត់ទេណាអត់ទេសេចក្តីស្លាប់ចៃចៅណាចឹងញោមត្រូវគិតថាឥឡូវនេះអត់មានអ្នកចៃចៅមានន័យថាគេឲ្យសញ្ញាតាគៀកហើយចឹងត្រូវស្វែងរកអីជាទីពឹងអាហ្នឹងគេឲ្យសញ្ញាយើងញោមបើគេឲ្យសញ្ញាឲ្យសញ្ញាយ៉ាងម៉េចកាលពី40ឆ្នាំមុនតាគាត់ហៅយើងហៅថាម៉េចតឹមការហៅតបងតបងញោមស្រីហៅញោមប្រុសមហោបាយហៅថាម៉េចអ្នកអើយអញ្ជើញមកពិសាបាយសិនអ្នកណាញោមអីមិនបានដូចក្មេងឥឡូវទេក្មេងឥឡូវមិនតាន់ការប៉ុះគេហៅគ្នាអូនបងហ៎បាទញោមពីមុនតាន់ការហើយក៏មិនតាន់ហៅគ្នាអូនបងដែរហៅអ្នកអើអញ្ជើញមកពិសាបាយមិនតាន់ដឹងចិត្តទេណាដល់តែពេលយូរបន្តិចរៀងដឹងចិត្តបងមកពិសាបាយអូនមកពិសាបាយដល់តែកូន1កូន2ឲ្យវាម៉ែវាមកពិសាបាយកូន3កូន4ឲ្យឪពុកម៉ែឪពុកមកពិសាបាយដល់អស់កូនបាក់ថ្មិញ1ថ្មិញ2យាយវាតាវាមកពិសាបាយដល់អស់ហើយយាយនេះសើចឆ្ញាញ់ចេញដល់គប់2វិមុខហ៎យាយបិមហោបាយតបិមហោបាយឃើញទេអានោះវាវិវត្តអញ្ចឹងហើយកាលណាវិវត្តដល់ហ្នឹងគេប្រាប់តាគៀកហើយត្រូវស្វែងរកបុណ្យស្វែងរកកុសលជាទីពឹងបងជាទីពឹងឥឡូវថាទៀតស្រាយអើយសែនស្រាយស្រាយថ្មិញទាំងឡាយរងងំគួរដែរដល់ពេលខ្លួនចាស់ក្រឡាស់ព្រួលប្រែបាក់ជាហោហែក៏កែមិនបានស្ដាយអើយសែនស្រាយស្ដាយសក់រសាយរលោកអស្ចារ្យដល់ពេលខ្លួនចាស់គេលែងត្រូវការសំបីតាតាអាចារ្យក៏លែងចង់មើលមុខយាយយាយណាសោមអសោមអនុមោទនាអូសាធុំឲ្យតាមើលមុខមែនណាណាងកូនបជាឲ្យញាតញោមពិចារណាថាយើងគ្រប់គ្នាចំណាស់ចំណាស់នេះមិនដឹងតទីពឹងអ្វីក្រៅអំពីតឹងទីពឹងបុណ្យកុសលនឹងទេញាតញោមមកជាទីពឹងជាសរណៈដល់ប្រសាររបស់យើងគឺមានតែបុណ្យកុសលនឹងហើយជាទីពឹងដល់ប្រសារជាមេគាដល់ប្រសារគឺបឋមនឹងហើយបងមជ្ឈមាទាំង8មជ្ឈមាអថង្គិកមៈទាំង8ដែលជាផ្លូវដែលយើងត្រូវដើរទៅតាមកន្លងនីគារបស់ព្រះសម្មាសម្ពុទ្ធទានសិលភាវនានឹងហើយជាសរណៈដ៏ប្រសើរដែលយើងត្រូវទីពឹង